បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលនេះដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីថ្មីមកជំរាបជូនដែលមានចំណងជើងថាអបអរសាទរចិត្តដល់ថ្ងៃចូលរោងការសុខសមរតីបានដឹកដៃអនាគតស្វាមីមកថតរូប Pre-wedding ពិតជាសំគ្នាខ្លាំងណាស់បាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិមិត្តប្រកាសជាបានជៀបរួចមកហើយនៅអ្នកនាងសុខសមរត្រីចំពោះតំណាក់តំណងស្នេហាជាមួយនឹងកីឡាករបាល់ទាត់រូបស្រស់សង្ហាក្នុងក្លឹបបាល់ទាត់បង្កេតនោះគឺលោកលីវ៉ាហេតដែលអ្នកទាំងពីរតែងតែបង្ហោះភាពអែមល្ហែមជាមួយគ្នានៅពេលកន្លងមកនៅលើបណ្ដាញសង្គម Facebook រហូតធ្វើឲ្យក្រុមអ្នកគាំទ្រទាំងពីរមានការច្រណែនជាខ្លាំងយ៉ាងណាមិញស្រាប់តែកាលពេលថ្មីៗនេះប្រភពបានលេចធ្លោពីអ្នកនៅក្នុងចង្កោមសិល្បៈបានទម្លាយឲ្យដឹងពីតំណាក់តំណងរវាងអ្នកនាងសុខសមរតីនិងកំឡោះសង្ហាលោកលីវ៉ាហេតដោយអ្នកទាំងពីរនឹងកាន់ដៃគ្នាចូលរោងការនៅពេលឆាប់ៗនេះខណៈដែលចំណងស្នេហ៍ខុសវ័យមួយនេះបានស្គាល់ចិត្តខ្លាំងគ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយក្នុងនោះផងដែរអ្នកនាងសុខសមរតីក៏ទម្លាយឲ្យដឹងមូលហេតុដែលធ្វើឲ្យអ្នកនាងជ្រើសរើសយកកំឡោះលីវ៉ាហេតទោះបីមានវ័យខុសគ្នារហូតដល់10ឆ្នាំនោះឲ្យដឹងថាហេតុផលដែលនាងសម្រេចចិត្តជ្រើសរើសយកលីវ៉ាហេតព្រោះលោកជាបរិះល្អសុខភាពរៀបសាមានទំនួលខុសត្រូវជាពិសេសលើដំកើងនិងផ្ដាល់កិត្តិយសឲ្យនាងគ្រប់បែបតែម្ដងដល់ឡៃនៅរសៀលថ្ងៃនេះផងដែរថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2019តារាសម្ដែងស្រីបែបមនោសញ្ចេតនាអ្នកនាងសុខសមរតីរួមជាមួយនឹងអនាគតស្វាមីលោកលីវ៉ាហេតបានកាន់ដៃគ្នាថតរូប Pre-wedding សម្រាប់ថ្ងៃអាពាហ៍ពិពាហ៍របស់ខ្លួននាពេលឆាប់ៗនេះដែលមើលទៅអ្នកទាំងពីរពិតជាស្រស់ស្អាតឥតខ្ចោះនិងសមគ្នាតែម្ដងក្នុងនោះផងដែរយោងទៅតាមគេហទំព័រ Facebook Page Sin Subi ដែលគ្រប់គ្នាបានស្គាល់ថាជាម្ចាស់ហាង Beauty Salon បានបង្ហោះទិដ្ឋភាពស្វាមីភរិយាថ្មីមួយគូនេះបានភ្ជាប់សារមួយឃ្លាថា Idol ទាំងពីរសមគ្នាណាស់ជូនពរឲ្យស្រឡាញ់គ្នាដល់ចាស់កោងខ្នងការងារថ្ងៃនេះពិសិដ្ឋរាជនាសង្មាកាជាមួយគ្រឿងសម្អាង OT National Cambodian បាទឥឡូវនេះសុខសមរតីនិងគូស្វាមីបានដឹកដៃគ្នាដល់ចូលរួមការហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។